ជំរាបសួរបងបាទជំរាបសួរអរគុណច្រើនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃចូលរួមបទសម្ភាសជាមួយនឹងភ្នំពេញរៀននៅថ្ងៃនេះសូមបងណែនាំពីខ្លួនឯងផងបាទជំរាបសួរសុយធីបាទបាទជំរាបសួរដល់ទស្សនិកជនទាំងអស់របស់ភ្នំពេញរៀលខ្ញុំបាទលីហៅបច្ចុប្បន្នជាស្ថាបនិកនិងជានាយកគ្រប់គ្រងសាលា Ideally អន្តរជាតិហើយថ្មីថ្មីនេះក៏មានបង្កើតមជ្ឈមណ្ឌលអភិវឌ្ឍធនធានមនុស្សមួយដែរបាទអញ្ចឹងបច្ចុប្បន្នហ្នឹងខ្ញុំមានស្ថាប័ន2នៅក្នុងដៃដែលខ្ញុំគ្រប់គ្រងត្រង់ចំណុច Life Passion មហិច្ឆតាជីវិតសម្រាប់បងបងមានមហិច្ឆតាជីវិតយ៉ាងម៉េចដែរអ្វីដែលជា Passion របស់ខ្ញុំមានន័យថាបច្ចុប្បន្នយើងរស់ផុតពីគ្រួសារទៀតតើខ្ញុំអាចធ្វើដើម្បីសង្គមរបស់ខ្ញុំរហូតដល់ប្រទេសជាតិរបស់ខ្ញុំខ្ញុំសួរតម្រូវក៏ត្រូវខ្ញុំធំធំខ្ញុំសម្រាកបានទេអត់បានមកធ្វើគូសាខ្ញុំបច្ចុប្បន្នខ្ញុំអាចចិញ្ចឹមស្រួលខ្ញុំអាចហ៊ាននិយាយចឹងបានណាប៉ុន្តែខ្ញុំមិនចង់ធ្វើជាអង្កែបក្នុងដងឬក៏មនុស្សអ្នកអាត្មានិយមខ្ញុំចាត់ទុកថាសូម្បីតែយើងដើម្បីតែគ្រួសារខ្លួនឯងខ្ញុំយល់ថាជារឿងអាត្មានិយមពីព្រោះអ្នកមានសមត្ថភាពអាចជួយដល់សង្គមអាចជួយដល់ប្រទេសជាតិហេតុអ្វីមិនធ្វើពីព្រោះខ្ញុំគិតថាធម្មជាតិបង្កើតមកវាអយុត្តិធម៌អ្នកខ្លះបង្កើតមកក្នុងលក្ខខណ្ឌល្អទាំងរូបសម្បត្តិទាំងបញ្ញាអញ្ចឹងអ្នកត្រូវដើរតួនាទីជួយដល់អ្នកដែលបញ្ញាអន់ជួយដល់អ្នកដែលខ្វះអវយវៈគ្រប់គ្រាន់កាយសម្បត្តិអ្នកគឺមានតួនាទីជាសេនារបស់ធម្មជាតិក៏បានបើបើជំនឿជាងនិយាយអំពីព្រះបាទឬក៏អតិទេពយើងជាសេនាមកបំពេញធ្វើជាអ្នកដឹកនាំត្រូវជួយគេទៀតអ្នកដែលខ្លាំងសិតទៅជាអ្នកដឹកនាំអានេះជា passion ដែលជួយឲ្យខ្ញុំកាន់តែប្រឹងកាន់តែខ្លាំងហើយរឿងអីក៏ដោយដែលបំផ្លាញអ្នកដទៃគឺមិនធ្វើត្រូវច្បាស់ខ្លួនឯងមានគោលការណ៍ច្បាស់លាស់បាទឬយើងអាចចាត់ទុកថានេះគឺជាគុណធម៌របស់យើងបាទបាទអញ្ចឹងយើងអត់រស់ដើម្បីរង្វង់គ្រួសារយើងប៉ុណ្្នឹងនេះណូtoo small តូចខ្លាំងតូចខ្លាំងយើងទៅធ្វើឲ្យធំយ៉ាងណឹងទៀតពីព្រោះធនធានយើងអាចឡើងមកជាធនធានកម្រហើយយើងត្រូវធ្វើសម្រាប់អ្នកដទៃទៀតទៅជួយដល់អ្នកដទៃដែលមិនអាចជួយខ្លួនឯងបានអញ្ចឹងកាលណាដូចយើងគេរកឃើញថាត្រឹមតែ 3% ឯងមនុស្សដែលអាចជួយខ្លួនឯងបានមនុស្ស 97% គឺត្រូវការគេជួយតើការគេដឹកនាំអញ្ចឹងយើងក្នុងចំណោម 3% នេះត្រូវជួយអញ្ចឹងបានយើងទៅធ្វើអាជីវកម្មជោគជ័យហើយយើងគិតដល់ CSR ទៅជួយដល់សង្គមយើងដឹកនាំដាំដើមឈើយើងអាចបរិច្ចាគឈាមយើងអាចបង្កើតមូលនិធិពេលដែលមានគ្រោះស្អីស្អីយើងចូលរួមជាមួយរាជរដ្ឋាភិបាលប្រទេសណាគឺចូលរួមដែរលុយយើងយកតែណាយកមកធ្វើបុណ្យមកហើយលុយនឹងលុយណាសិតតែលុយប្រជាពលរដ្ឋនឹងអ្នកដែលគ្រប់គ្រងផលិតផលយើងគ្រប់គ្រងសេវាកម្មយើងថាសិតតែលុយពួកគាត់នឹងហើយគាត់នឹងយកមកធ្វើឲ្យពួកគាត់វិញនឹងត្រូវអត់តាមពិតមែនលុយយើងទេលុយរងថ្ងៃមែនជាលុយយើងទេសិតតែគេយកមកផ្សាយយើងទេហេតុអីពេលដែលខ្ញុំទៅបាត់លុយនឹងមានរបស់ខ្ញុំណាបាទឧទាហរណ៍ខ្ញុំមានសមត្ថភាពរកបាន100លានតែជីវិតខ្ញុំចាយបាន10លានខ្ញុំទៅបាត់អា90លានមែនរបស់ខ្ញុំហ្នឹងពួកខ្ញុំទៅបាត់ហើយហ្នឹងបាទត្រូវអត់យើងត្រូវដឹងថាបើសិននិយាយថាជាលុយរបស់យើងយើងយកវាទៅចាយចាយឲ្យត្រូវឲ្យមានប្រយោជន៍ដល់សង្គមជាតិចាយវាបែបអញ្ចឹង passion របស់ខ្ញុំគឺវានៅក្នុងហ្នឹងឯងបាទតែយើងឈប់អត់បានសម្រាកវាមិនបានហើយបើសិនចង់ធ្វើកិច្ចការធំអភិវឌ្ឍខ្លួននិយាយពីវិន័យនិយាយពីគោលដៅវាចូលមកវិញហ្នឹងឯងបាទវាធៀបផ្សំនៅក្នុងហ្នឹងត្រង់ចំណុចហ្នឹងភ្ជាប់ជាមួយនឹងលទ្ធផលដែលបងទទួលបានការតែងតាំងពីក្រសួងការងារផងដែរបាទអាហ្នឹងក៏ជាផ្នែកមួយនៃបេសកកម្មរបស់បងដែរបាទបងយល់ឃើញយ៉ាងម៉េចដែរការដែលបងទទួលបានងារថ្មីពីខាងក្រសួងជាទីប្រឹក្សារបស់ក្រសួងការងារទី1ក៏អាចថាជាបទពិសោធន៍របស់ខ្ញុំនៅក្នុងវិស័យកាត់ដេរហ្នឹងពាក់ព័ន្ធជាមួយរឿងកិច្ចការងារហ្នឹងវាស្រាប់ទៅហើយទី2ក៏យើងអរគុណដល់រដ្ឋាភិបាលអរគុណដល់តាំងយើងអរគុណព្រះមហាក្សត្រជាពិសេសរដ្ឋមន្ត្រីនៃក្រសួងការងារដែលពួកគាត់គិតថាមិនចង់ចេះជាធនធានមនុស្សអាចយកមកប្រើបានដើម្បីជាប្រយោជន៍
ទៅដល់ប្រទេសជាតិយើងទាំងអស់គ្នាពីព្រោះវាជាប្រទេសជាតិរួមហើយឥឡូវនេះហេតុដែលយើងលើកទឹកចិត្តឲ្យមានការរៀនសូត្រមានការអភិវឌ្ឍខ្លួនការសិក្សាដែលយើងនិយាយថាជារឿងសំខាន់ប្រទេសជាតិត្រូវការប្រើយើងត្រូវការប្រើអ្នកចេះចឹងហើយបានគោលការណ៍របស់រាជរដ្ឋាភិបាលលើកទឹកចិត្តយ៉ាងហោចណាស់ត្រូវរៀនដល់ថ្នាក់ទី9ដើម្បីយើងត្រូវការធនធានដែលល្អល្អកន្លែងហ្នឹងអញ្ចឹងខ្ញុំជាចំណែកមួយតូចនៅក្នុងក្រសួងកាងារដែលអាចខ្ញុំយកបទពិសោធន៍ខ្ញុំថាតើធ្វើម៉េចយើងអាចមានគំនិតថានយោជកនិងនយោជិតឲ្យត្រូវគ្នាកុំចេះតែមានការរកកម្មរកុសកោតកម្មវាខាតប្រយោជន៍ធ្វើឲ្យប៉ះពាល់ប្រទេសជាតិយើងពីព្រោះគេអត់ចង់បាន product មួយដែលកើតចេញមកពីការកោតកម្ម product មួយកើតចេញមកពីការជិះជាន់តែយើងនៅក្នុងនឹងពិតប្រាកដដែលយើងនឹងថារឿងស្អីខ្លះវានៅក្នុងនឹងអញ្ចឹងវាអាចមានពេលខ្លះបញ្ហានយោនយោជកយើងទទួលស្គាល់មានពេលខ្លះជាបញ្ហានយោជិតក៏យើងទទួលស្គាល់ដូចគ្នាពីព្រោះម្នាក់ម្នាក់អត់ល្អអត់ខ្សោះប៉ុន្តែខុសតែពេលមានរឿងជន់មានរឿងវាយយើងអត់ថាមានរឿងស្រួលមានរឿងស្រួលយើងចង់ឲ្យថាមានរឿងអីក៏ដោយស្រួលគ្នាអញ្ចឹងបើនៅស្រុកគេណាពេលគ្រូថ្នាក់ចរាចរណ៍កើតឡើងទាញទូរស័ព្ទថតឲ្យបើកអេបខាងហើយចរចាគ្នាពីព្រោះនៅពេលដែលប៉ូលីសមកដល់គេអត់និយាយច្រើនគេយកឡានទៅទាំងអស់បាទអ្នកអត់មានឡានជិះហ្មងពីព្រោះគេមានចេតនាឲ្យអ្នកឯងស្រួលគ្នាទៅយើងនៅលើទឹកដីមួយគ្នាណាតែយើងអត់ទេតវឹបសុំថាស្រែកឲ្យដាក់គ្នាមកដំណឹងមកដំណឹងនេះជាវប្បធម៌ដែរយ៉ាប់គេមានអីគេថតយកប្លង់យកអីហ៎គេយកឡានអេបដើម្បីកុំឲ្យស្ទះគេចែកគ្នាទៅពីព្រោះតប៉លីសមកដល់យកឡានទៅអត់ចំណេញទាំងអស់កន្លែងនឹងឲ្យមានការចេះអធិស្ឋានអញ្ចឹងយើងសង្ឃឹមថាពួកខ្ញុំក៏ជាផ្នែកនឹងថាអ្នកដែលទៅប្រកបវិជ្ជាជីវៈទៅថ្ងៃក្រោយសិតតែមានការឆ្លងកាត់ពីក្រសួងដែលគាត់បដិបដាលឧទាហរណ៍ជាងសិទ្ធិជាក់វាយើងធ្វើមានពេលខ្លះគាត់ក៏អត់ឆ្លងក៏រៀនតាមគ្នាឆក់មានពេលខ្លះដល់ជីវិតជាងឡានឡានគេល្អល្អឆ្កោះដល់ខូចអណថាបានពួកអត់មានឆ្លងកាត់សាលាទៅមិនត្រូវថ្ងៃក្រោយក្រសួងកាងារខ្ញុំគិតថាគេនឹងអាចចាប់ដើមអ្នកឯងទៅប្រកបមុខរបរជីវៈហើយអ្នកឯងពេលដែលមានសញ្ញាបត្រមានប្រាក់ខែច្រើនព្រោះអ្នកឯងមានឯកទេសមួយដែរគេហៅថាគេ certify មកទៅមានការទទួលស្គាល់យ៉ាអ្នកឯង qualify តែម្ដងខ្ញុំការងារនេះសិតតែគេនឹងធ្វើដំណើរទៅម្ដងបន្តិចម្ដងបន្តិចគាត់ថារឿងណាប្រញាប់គេដោះមុនគេដោះស្អាតហើយសំបីតែអ្នកអញ្ចឹងអញ្ចឹងគេនឹងមកទៀតដើម្បីប្រទេសយើងទៅ standard ការងារហើយពេលហ្នឹងតម្លៃនៃវិជ្ជាជីវៈវ៉ាវគេមិនចាញ់យើងអ្នកដែលរៀនខាង academic ទេណាគេចេះម៉ាស៊ីនត្រជាក់ពិតប្រាកដគេចេះធ្វើឡានពិតប្រាកដក៏គេរកបានច្រើនដែរគេចេះខាងសំណង់ពិតប្រាកដបើឯងទៅរៀនហើយចេះធ្វើកាហ្វេពិតប្រាកដសិតតែរឿងមួយដែលខ្លាំងយើងរាល់ថ្ងៃយើងនឹងមានឱកាសធ្វើរឿងហ្នឹងច្រើនណារឿងខាងវិជ្ជាជីវៈហ្នឹងខាងវិស័យកាត់ដេរគឺយើងអត់ទាន់មានខ្លាំងទេសិតតែធនធានមកពីក្រៅថ្ងៃក្រោយយើងទៅចេះទាំងអស់ការងារកូនខ្មែរទៅចេះទាំងអស់ហើយចេះដល់ច្បាស់លាស់ទៀតអញ្ចឹងដំណើរទៅឯក្រសួងរងថ្ងៃគឺដំណើរចេញទៅព្រោះយើងរងថ្ងៃយើងទៅសូពីជប៉ុនមិនពលករទៅជប៉ុនសូពីកូរ៉េសូពីថៃសូពីចិនសូពីម៉ាឡេសុទ្ធតែមានពលករខាងជីវៈជ្រើថ្ងៃក្រោយប្រទេសជាតិយើងមិនធម្មតាទេខ្លាំងណាស់បាទបាទឡងមែនតើ